បាទសួស្តីសូមស្វាគមន៍បងប្អូនវិលជួបគ្នាជាថ្មីម្ដងទៀតក្នុងមេរៀនភាសាអង់គ្លេសរបស់យើង English Studying ហើយថ្ងៃនេះគឺយើងនឹងសិក្សាទៅលើពាក្យមួយចំនួនដែលដកស្រង់ពីអត្ថបទយើងទាក់ទងជាមួយនឹងជំងឺ Number 1គឺ headache ឈឺក្បាល Number 2 stomach ache នេះឈឺក្រពះ Number 3 cold គឺផ្ដាសាយមានជំងឺផ្ដាសាយអូខេចឹង number 1 stomach ache ឈឺក្បាល number 2 number 1 headache ឈឺក្បាល number 2 stomach ache ឈឺក្រពះពី stomach គឺប្រែក្រពះ ache ហ្នឹងគឺឈឺ cold ហ្នឹងគឺបើយើងប្រើជា adjective ធម្មតាប្រែថាត្រជាក់បើជំងឺមានតែជំងឺផ្ដាសាយអញ្ចឹងបងប្អូនត្រូវតាឲ្យយើង matching គូផ្គងរូបភាពហើយនឹងពាក្យមែន number 1ហ្នឹងគឺត្រូវរូបភាពទី1ឯងមែនទេโอเคឥឡូវ number 1 headache ឈឺក្បាលរូបភាពមួយណាโอเค which pictures is it okay picture number 2ចឹងរូបភាពទី2ហ្នឹងត្រូវជាមួយនឹង headache ឈឺក្បាល stomach ache ឈឺក្រពះនេះ number 2នេះឈឺក្រពះត្រូវជាមួយនឹងរូបភាព number 3ទី3ហើយពាក្យ cold number 3នេះប្រាសាយគឺ match ជាមួយនឹង picture 1 match with picture 1គូគងត្រូវជាមួយនឹងរូបភាពទី1ណាបងប្អូនโอเคតោះឥឡូវដើម្បីកុំឲ្យខាតពេលបងប្អូនព្យាយាមអានអត្ថបទណាអត្ថបទហ្នឹងហើយយើងយករូបយើងយកពាក្យនៅក្នុងរូបភាពហ្នឹងយកពាក្យនៅខាងលើនេះឈ្មោះនៃជំងឺហ្នឹងយកមកដាក់ឲ្យនឹងត្រូវច្រឡោះហ្នឹងដើម្បីឲ្យវាត្រឹមត្រូវតោះអូខេអញ្ចឹងជំងឺយើងមាន3 headache ឈឺក្បាល stomach ache ឈឺក្រពះ cold ផ្ដាសាយចឹងបងប្អូនត្រូវតែអានរោគសញ្ញាវានេះ symptom you read the symptom of the illness តោះយើងអានពីរោគសញ្ញានៃជំងឺហើយតោះមកបងប្អូនជ្រើសរើសអូខេអូខេ now please let's start បាទឥឡូវយើងចាប់ដើម I don't feel very well ខ្ញុំមានអារម្មណ៍ថាមិនស្រួលខ្លួនជាខ្លាំងចឹងពាក្យ feel well មានន័យថាមានអារម្មណ៍ថាស្រួលខ្លួនណាដល់ពេល I don't feel very wellខ្ញុំមិនមានអារម្មណ៍ថាស្រួលខ្លួនជាខ្លាំង My nose is blocked ច្រមុះរបស់ខ្ញុំគឺ block ហ្នឹងគឺមានន័យថាដកដង្ហើមអត់រួចបិទណាស្ទះ block ហ្នឹងធម្មតាវា block ហ្នឹងយើងអាចថាស្ទះបិទបាំងឬក៏ត្រូវបានរារាំងនេះគេសិជា passive អញ្ចឹងពេលហ្នឹងគឺចង់និយាយថាច្រមុះរបស់ខ្ញុំហ្នឹងគឺវាតឹងមានន័យដកដង្ហើមអត់រួចណា blockគេសិជា passive is block គឺត្រូវបានបិទអូខេមានន័យត្រូវបានតាំងដកទៅហាមអត់រួចចង់និយាយចឹងណា and I've been coughing a lot ហើយខ្ញុំបាននឹងកំពុងតែក្អកជាខ្លាំងចឹងពាក្យ I've been coughing គេសិជា present perfect continue ណាបងប្អូនមានន័យ cough ក្អក I've been coughing ខ្ញុំបាននឹងកំពុងក្អក a lot នឹងជាខ្លាំងI've been coughing a lot. ខ្ញុំបានកំពុងក្អកជាខ្លាំង. Miss Mom gave me some tissues and said I should blow my nose. Miss Mom កញ្ញាមុំ okay ឈ្មោះគេថា Miss Mom គឺកញ្ញាមុំ gave me some tissue ខ្លះ and said ហើយបាននិយាយថា I should blow my nose. ខ្ញុំគួរតែញីសំបោររបស់ខ្ញុំទៅអូខេអញ្ចឹងពាក្យ tissue នឹងគឺធម្មតា tissue នឹងកណាត់ណាកណាត់សម្រាប់ជាងជូតមាត់ជូតសំបោរឯហ្នឹង tissues ហើយពាក្យ gave មកពាក្យ give ឲ្យអញ្ចឹង miss mom កញ្ញាមុំ gave me បានឲ្យខ្ញុំ some tissues នៅក្រដាសអនាម័យក្រដាសសម្រាប់ជូតហ្នឹង tissues and said ហើយបាននិយាយថា said មកពាក្យ share I should blow my nose ខ្ញុំគួរតែញីសំបោររបស់ខ្ញុំចេញទៅអញ្ចឹងពាក្យ should នឹងគួរតែពាក្យ blow នឹងធម្មតាប្រែថាផ្លុំហើយបើយើងនិយាយច្រមុះយើង blow nose មានន័យថាយើងអញ្ចឹងណាយើងញីសំបោរឬក៏ផ្លុំសំបោរចេញពីច្រមុះអញ្ចឹងទៅហ្នឹង blow my nose She also said I shouldn't drink anything cold
នាងផងដែរគឺបាននិយាយថាខ្ញុំមិនគួរផឹកខ្ញុំមិនគួរផឹករបស់ផ្សេងផ្សេងដែលវាត្រជាក់នោះទេផឹកតកផឹកអីហ្នឹងអញ្ចឹងពាក្យ Sudan ហ្នឹងគឺមិនគួរ drink ផឹក She also said នាងផងដែរបាននិយាយថា I shouldn't drink ខ្ញុំមិនគួរផឹក anything cold របស់ខ្លះដែលត្រជាក់ or eat sweets ឬក៏ញ៉ាំបង្អែមនោះទេគេ sweet នឹងបង្អែមញ៉ាំអ្វីដែលផ្អែមឬក៏ពេលខ្លះប្រែទៅស្ករគ្រាប់ She said I should drink hot waters នាងបាននិយាយថាខ្ញុំគួរទៅផឹកទឹកក្តៅណា I said She said នាងនិយាយថា I should ខ្ញុំគួរទៅ drink hot water ផឹកទឹកក្តៅ and eat lots of fruit ហើយហូបផ្លែឈើឲ្យបានច្រើន eat lots of fruit ហូបផ្លែឈើបានច្រើនអូខេអញ្ចឹងបងប្អូន look at the word បងប្អូនគិតមើលពាក្យថាតើជំងឺដែលអាសិមខាមរោគសញ្ញាគាត់ហ្នឹងត្រូវជាមួយនឹងជំងឺមួយណាអញ្ចឹងជំងឺនេះគឺ cold អូខេ cold ជាជំងឺផ្ដាសាយ it is a cold វាជាជំងឺផ្ដាសាយគេ number 3ណា cold ជំងឺផ្ដាសាយអូខេ let's start another tag another symptom តើលើយើងចាប់ផ្ដើម symptom មួយទៀតរោគសញ្ញាមួយទៀតណា I feel really unwell ខ្ញុំពិតជាមានអារម្មណ៍មិនស្រួលខ្លួនអញ្ចឹងពាក្យ unwell ហ្នឹងគឺមានន័យថាមិនស្រួលខ្លួនមានន័យថាឈឺណាកាលណាគេនិយាយពាក្យ well គឺស្រួលខ្លួនតែពាក្យគេបន្ថែមពាក្យ un មានន័យថាមិនស្រួលខ្លួនពាក្យ really ពិតជា I feel really unwell ខ្ញុំពិតជាមានអារម្មណ៍ថាមិនស្រួលខ្លួនជាខ្លាំងគេពាក្យ really ហ្នឹងពិតជា unwell មិនស្រួលខ្លួនជាខ្លាំង I have really bad painbehind my eyes I have ខ្ញុំពិតជាមានការឈឺចាប់ជាខ្លាំងនៅពីខាងក្រោយភ្នែករបស់ខ្ញុំអញ្ចឹងពាក្យ I have a really bad pain អញ្ចឹង really នឹងពិតឬក៏អ្វីមួយដែលខ្លាំង bad នេះឈឺ pain bad នេះអាក្រក់ pain នឹងគឺឈឺអញ្ចឹង a really bad painreally bad pain មានការឈឺជាខ្លាំង behind នៅពីខាងក្រោយ my eyes ភ្នែករបស់ខ្ញុំ and it get worse ហើយវាអាក្រក់ជាងនេះទៅទៀតអញ្ចឹងពាក្យ and it gets worse worse ណាអាក្រក់ជាង and it get worse ហើយវាអាក្រក់ជាងនេះទៅទៀត if I look at the sun ប្រសិនបើខ្ញុំសម្លឹងមើលព្រះអាទិត្យIf I look at the sun, បើសិនជាខ្ញុំសម្លឹងមើលព្រះអាទិត្យ Mr. Turret បាននិយាយថា Say that បាននិយាយថា I should lie down ខ្ញុំគួរតែដេក in dark room នៅក្នុងបន្ទប់ងងឹតអញ្ចឹងពាក្យ dark ហ្នឹងងងឹត room បន្ទប់ in dark room បន្ទប់ងងឹត and relax ហើយសម្រាកទៅអញ្ចឹងបងប្អូនគិតមើលពាក្យនេះពាក្យមួយចំនួនណា Mr. Turret នេះឈ្មោះគេទេset បាននិយាយថា I should ខ្ញុំគួរតែ lie down នឹងគឺដេក in a dark room ក្នុងបន្ទប់ងងឹត and relax ហើយសម្រាប់ចឹងពាក្យ relax សម្រាប់ he said I shouldn't sing too much គាត់បាននិយាយថាខ្ញុំនឹងមិនគួរ I shouldn't ខ្ញុំនឹងមិនគួរ sing too much មិនគួរគិតច្រើនទេ sing too much គិតច្រើន or listen too loud musicឬក៏ស្ដាប់តន្ត្រីដែលឮខ្លាំងអញ្ចឹងពេល listen នឹងស្ដាប់ too loud music តន្ត្រីដែលឮខ្លាំង he said គាត់បាននិយាយថា if the pain gets any worse ប្រសិនបើការឈឺចាប់វាធ្ងន់ធ្ងរឬក៏វាអាក្រក់ជាងនឹងអូខេ if the pain ប្រសិនបើការឈឺចាប់ gets any worse វាអាក្រក់ជាងនឹង I should take a tabletខ្ញុំគួរតែលេបថ្នាំ I should take the tablet អញ្ចឹងពាក្យ tablet នេះគឺថ្នាំគ្រាប់ tablet អូខេអញ្ចឹងបងប្អូនត្រូវដាក់ឈ្មោះឲ្យជំងឺនឹងថាតើជំងឺនឹងអីគេអូខេជំងឺនឹងគឺ headache មានន័យថាឈឺក្បាលណាអញ្ចឹងត្រូវជាមួយនឹងជំងឺ number 3ជំងឺទី3គឺ headache ឈឺក្បាលអូខេOkay, now everyone, we match another symptoms.
តែឥឡូវយើងគូកងរោគសញ្ញាមួយទៀតជាមួយនឹងជំងឺណាគេ I feel really sick ខ្ញុំពិតជាឈឺខ្លាំងជាង I feel feel មានអារម្មណ៍ really sick ខ្ញុំពិតជាមានអារម្មណ៍ឈឺខ្លាំងពាក្យ sick ហ្នឹងក៏ឈឺដែរណាបងប្អូន My stomach is making a lot of strange noise my stomach កាពះរបស់ខ្ញុំគឺកំពុងតែធ្វើឲ្យមានសំឡេងចម្លែកអញ្ចឹងវា noise ជុំសំឡេង noises មានសំឡេងវាច្រើនចាប់ពីពីឡើងទៅ noises ចម្លែកអញ្ចឹងពាក្យថា strange noises មានសំឡេងចម្លែក a lot of នោះច្រើនណា my stomach កាពះរបស់ខ្ញុំ is making គឺកំពុងតែធ្វើឲ្យមាន a lot of strange noises សំឡេងចម្លែកជាច្រើន and I feel really sick ហើយខ្ញុំពិតជាមានអារម្មណ៍ថាឈឺខ្លាំងហើយអញ្ចឹងពាក្យ feel ហ្នឹងមានអារម្មណ៍ really sick ពិតជាឈឺខ្លាំងហើយ when I think about food នៅពេលដែលខ្ញុំគិតអំពីអាហារអញ្ចឹងពាក្យ when ពេលដែល I think ខ្ញុំគិត about food អំពីអាហារ Miss Mom កញ្ញា Mom said I should ask my mom and take me to the doctors Miss Mom កញ្ញា Mom said បាននិយាយថា I should ask my momខ្ញុំគួរតែសុំម្ដាយរបស់ខ្ញុំពាក្យ ask ណាម្នាក់ ask ណាម្នាក់ធូរអីមួយមានន័យថាសុំណាម្នាក់ទៅធូរអីមួយ I should ask my mom ខ្ញុំគួរតែសុំម្ដាយរបស់ខ្ញុំ to take me ដើម្បីយកខ្ញុំនឹង to the doctors ទៅកាន់វេជ្ជបណ្ឌិតមានន័យទៅឲ្យវេជ្ជបណ្ឌិតមើល take ណាម្នាក់ to the doctors មានន័យថាយកណាម្នាក់ទៅឲ្យវេជ្ជបណ្ឌិតមើល She said អ្នកបាននិយាយថា I shouldn't eatany food ខ្ញុំមិនគួរញ៉ាំអាហារខ្លះជាងពាក្យ shouldn't នឹងមិនគួរ she said អ្នកបាននិយាយថា I shouldn't eat any food ខ្ញុំមិនគួរញ៉ាំអាហារខ្លះ or ឬក៏ have anything to drink ឬក៏ផឹករបស់អីនោះទេអូខេអញ្ចឹងពាក្យ have anything មានន័យថាមានរបស់ខ្លះ to drink ដើម្បីផឹកមានន័យថាផឹករបស់ខ្លះនោះទេ She said នឹងនិយាយថា The doctor should give me an injection to stop the pain She said នឹងបាននិយាយថា The doctor វេជ្ជបណ្ឌិត should give me គួរតែផ្ដល់ឲ្យខ្ញុំ an injection នៅការចាក់ថ្នាំ injection ការចាក់ថ្នាំ to stop ដើម្បីបញ្ឈប់ the pain ការឈឺចាប់ជាងពាក្យ the pain នឹងគឺការឈឺចាប់ injection ការចាក់ថ្នាំអញ្ចឹងបងប្អូនតើ symptom នេះត្រូវជាមួយរោគសញ្ញាអីអញ្ចឹងចម្លើយគឺពិតជា stomach ache មានន័យថាឈឺក្រពះណា stomach ache ឈឺក្រពះអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់មេរៀនយើងប៉ុណ្ណឹងហើយបើសិនជាបងប្អូនចង់បានមេរៀនបន្ថែមសូមបងប្អូនជួយចុច subscribe និងចុចសញ្ញាកណ្ដឹងអូខេហើយក៏ដូចជាការផ្ដល់នៅ comment នៅខាងក្រោមវីដេអូខ្ញុំអូខេជួបគ្នានៅមេរៀនក្រោយបាយបាយ